បាយការណ៍មួយរាយការណ៍ថា 70% នៃអាវុធដែលលោកខាងលិចបញ្ជូនទៅប្រទេសអ៊ុយក្រែនមិនបានទៅដល់ដៃកងទ័ពនោះទេ សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់ខ្លួនបានសន្យាកម្រិតនៃការគាំទ្រផ្នែកយោធាដែលមិនធ្លាប់មានពីមុនមកដល់អ៊ុយក្រែនប៉ុន្តែរបាយការណ៍សារព័ត៌មាន CBS News ថ្មីនេះបានអះអាងថាមានអាវុធរបស់លោកខាងលិចប្រហែលតែ 30% ប៉ុណ្ណោះដែលបានទៅដល់ដៃកងទ័ពជួរមុខសហរដ្ឋអាមេរិកបានអនុម័តជំនួយផ្នែកសេដ្ឋកិច្ចនិងយោធាជាង 54,000 លានដុល្លារដល់ប្រទេសអ៊ុយក្រែនចាប់តាំងពីខែកុម្ភៈមកខណៈដែលចក្រភពអង់គ្លេសបានផ្តល់ជំនួយជិត 3,000 លានដុល្លារក្នុងជំនួយយោធាតែម្នាក់ឯងហើយសហភាពអឺរ៉ុបបានចំណាយប្រាក់ 2.5 ពាន់លានដុល្លារបន្ថែមទៀតលើអាវុធសម្រាប់ទីក្រុងគៀវបដិការទាំងមូលចាប់តាំងពីកំភ្លើងនិងគ្រាប់បែកដៃរហូតដល់មីស៊ីលប្រឆាំងរថក្រោះនិងប្រព័ន្ធរុកកែតបាញ់បង្ហោះជាច្រើនបានចាក់ចេញពីឃ្លាំងអាវុធរបស់ប្រទេសលោកខាងលិចសម្រាប់ប្រទេសអ៊ុយក្រែនដោយភាគច្រើនចូលតាមរយៈប្រទេសប៉ូឡូញទោះជាយ៉ាងណាការបញ្ជូននេះកម្រនឹងប្រព្រឹត្តទៅដោយរលូនណាស់នេះបើយោងតាមសារព័ត៌មាន CBS News បានបង្ហាញក្នុងសប្តាហ៍នេះលោកចូណាស់អូមែនស្ថាបនិកអង្គការដែលមានមូលដ្ឋាននៅប្រទេសលីទុយអានីដែលផ្គត់ផ្គង់យោធាអ៊ុយក្រែនបានប្រាប់បណ្ដាញអាមេរិកថាអ្វីៗទាំងអស់នេះឆ្លងកាត់ព្រំដែនហើយបន្ទាប់មកមានអ្វីមួយកើតឡើងដែល 30% នៃអាវុធទាំងនោះទៅដល់គោលដៅចុងក្រោយរបស់វាទោះបីជាយ៉ាងណាក៏ដោយរបាយការណ៍មិនបានរាយការណ៍អំពីប្រភពដែលទទួលបានអាវុធដែលនៅសេសសល់នោះទេប្រទេសអ៊ុយក្រែនទទូចថាខ្លួនបានតាមដានរាល់សពាវុធដែលឆ្លងកាត់ព្រំដែនរបស់ខ្លួនដោយលោកយូរីសាក់ដែលជាទីប្រឹក្សារដ្ឋមន្ត្រីការពារជាតិបានប្រាប់កាសែត Financial Times ថារបាយការណ៍ផ្ទុយនេះអាចជាផ្នែកនៃសង្គ្រាមព័ត៌មានរបស់រុស្ស៊ីដើម្បីបំបាក់ទឹកចិត្តដៃគូអន្តរជាតិពីការផ្ដល់អាវុធដល់ប្រទេសអ៊ុយក្រែនសូម Like និង Subscribe Channel YouTube Base TV Cambodia